បាទលោកនៅនាងជាទីមេត្រីក្រោយការបានរលំមកគេបានលួចខែនៅក្រុងព្រះសីហនុក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ណែនាំឲ្យអាជ្ញាធរខេត្តក្រុងមានវិធានការចំពោះក្រុមហ៊ុនសាងសង់និងម្ចាស់សំណង់ដែលមិនអនុវត្តតាមច្បាប់និងលក្ខខណ្ឌបច្ចេកទេសសង្គមស៊ីវិលយល់ថាការណែនាំនេះទំនងជាគ្មានប្រសិទ្ធភាពឡើយដោយសារតែអំពើពុករលួយនៅតែចាក់ស្រែកក្នុងសង្គមខ្មែរបាទលោកទីនសាការីយ៉ារីកាព័ត៌មាននេះ អបានិយមមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកជាតិផារ៉ាសណាឲ្យអភិបាលរាជធានីខេត្តទាំងអស់ចាត់ការតាមផ្លូវច្បាប់ចំពោះក្រុមហ៊ុនសាងសង់ណាដែលគ្មានច្បាប់អនុញ្ញាតពីក្រសួងនិងចំពោះម្ចាស់សំណង់ទាំងឡាយណាដល់ដំណើរការការដ្ឋានដោយគ្មានលិខិតអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចលោកជាតិផារ៉ាបញ្ជាក់នៅក្នុងលិខិតចុះថ្ងៃទី 23 កក្កដាថាចំណាត់ការនេះគឺដើម្បីធានាការងារសំណង